សាខាកាកបាទក្រហមកម្ពុជាខេត្តកំពង់ធំក៏បានប្រគល់ទទួលផ្ទះថ្មីចំនួន3ខ្នងជូនទៅដល់ប្រជាពលរដ្ឋដែលរងគ្រោះដោយសារតែខ្យល់កន្ត្រាក់នេះពេលថ្មីថ្មីនិងគ្រួសារងាយរងគ្រោះបំផុតចំនួន3គ្រួសារនៅឯស្រុកកំពង់ស្វាយនៃខេត្តកំពង់ធំលោកជំទាវម៉ែននារីសោភ័ក្រអគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជាបានបញ្ជាក់ថាសម្ដេចគតិព្រឹទ្ធបណ្ឌិតពុនរនីហ៊ុនសែនតែងតែគិតគូរពីជីវភាពរស់នៅក្នុងសុខទុក្ខរបស់ប្រជាពលរដ្ឋដែលជួបការលំបាកខ្វះខាតលោកជំទាវបានអំពាវនាវបងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវបន្តប្រឹងប្រែងប្រកបរបរបង្កបង្កើនផលដាំដំណាំសុវត្ថិភាពបាទគ្រួសារដើម្បីលើកកម្ពស់ជីវភាពរស់នៅដូចជាពាក្យចាស់ពោលថារពឹសដៃផ្ទៃឆ្អែតបាទអញ្ចឹងទៅបានមានផលដំណាំជុំវិញផ្ទះទើបធ្វើឲ្យគ្រួសារហ្នឹងទទួលបាននៅអាហារគ្រប់គ្រាន់ហើយជាពិសេសគឺមានសុវត្ថិភាពលើកម្ពស់រក្សាអនាម័យពិសាទឹកដាំឆ្អិននិងរស់នៅស្អាតផងដែរសូមជម្រាបថាលំនៅឋាននីមួយៗមានទំហំ 4x6 ម៉ែត្រក្រាលការ៉ូជញ្ជាំងក្តារនិងសង្កសីដំបូលប្រក់សង្កសីចំណាយថវិកា115,500រៀលត្រូវបានផ្ដល់ជូនដល់គ្រួសារទី1គឺផ្ទះលេខរៀងទី97ឈ្មោះថាយ៉ែមថនអាយុ57ឆ្នាំបាទជាស្ត្រីមីម៉ាយចិញ្ចឹមចៅកំព្រា2នាក់ក្នុងបន្ទុកគ្រួសារទី2គឺរងគ្រោះដោយសារតែខ្យល់កន្ត្រាក់ជូនលោកយាយតឹងងុនអាយុ70ឆ្នាំមានកូនចំនួន4នាក់គ្រួសារទី3គឺគ្រួសាររងគ្រោះដោយសារតែខ្យល់កន្ត្រាក់ដែរហ្នឹងគឺលេខរៀងទី102បាទជូនលោកយាយអងចាមអាយុបាទ72ឆ្នាំរស់នៅ2នាក់បងប្អូនសម្រាប់អំណោយបាទផ្ដល់ជូនមានអង្គបាទមីត្រីខទឹកត្រីទឹកស៊ីអ៊ីវទឹកផ្លែឈើសម្ភារៈចានឆ្នាំងគិតមួយកញ្ចប់និងថវិកាមួយចំនួនទៀតជូនទៅដល់គាត់បាទនេះគឺជាកាយវិការមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាដែលមានសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនជាប្រធានកាកបាទក្រហមកម្ពុជាផ្ទាល់បាទ